សួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន iPhone មួយគ្រឿងពុកម៉ែបងប្អូនវាមានបញ្ហាចូលទឹកណាហើយសម្រាប់បញ្ហាចូលទឹកវាដែរគឺយើងបានលាងសម្អាតម៉ាស៊ីនវារួចរាល់ហើយឃើញថាវាឆ្លងរលត់ពុកម៉ែបងប្អូនហើយសម្រាប់ម៉ាស៊ីនរបស់វាគឺយើងលាងសម្អាតនេះឲ្យស្អាតហើយសម្រាប់ការជើងលាងជើងខាងក្រោមនេះគឺយើងលាងឲ្យស្អាតដែរក៏ប៉ុន្តែវានៅតែចាញ់រលត់ចឹងពុកម៉ែបងប្អូនណាបញ្ហាហ្នឹងគឺមកពីវាមានបញ្ហាចូលទឹកណាហើយសម្រាប់បញ្ហានេះខ្ញុំប៉ះពាក់ច្រើនពុកម៉ែបងប្អូនគឺវាឆ្លងខ្សែ sensor ខាងលើនេះគឺឆ្លងប្រព័ន្ធខាងលើវាហ្នឹងអញ្ចឹងយើងពេលដែលទូរស័ព្ទចូលទឹកពេលពុកម៉ែបងប្អូនឃើញចាញ់រលត់អញ្ចឹងពុកម៉ែបងប្អូនអាចកំណត់សម្គាល់ទៅលើខ្សែ sensor លើនេះបានណាគឺវាចាញ់រលត់ណាឥឡូវយើងកុំឲ្យរងចាំយូរណាយើងទៅធ្វើការផ្ដាច់ខ្សែ sensor វាហ្នឹងមើលនេះឥឡូវវាកំពុងតែនៅចាញ់រលត់ហើយណាឥឡូវយើងទៅផ្ដាច់ខ្សែ sensor វាខាងលើតើវាចាញ់អត់ពុកម៉ែបងប្អូនណាហើយសម្រាប់ម៉ាស៊ីនគឺយើងធ្វើឲ្យអស់ហើយគឺយើងលាងសម្អាតតាមតែស្តង់ដាររបស់ដែលយើងបានធ្វើពីមុនណាគឺវាដើរហើយណាឥឡូវយើងផ្ដាច់ខ្សែ sensor វាឃើញថាវាដំណើរការពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនរងចាំមើលទៅគឺវាដំណើរការធម្មតាពេលដែលយើងបានផ្ដាច់ខ្សែ sensor ខាងលើវាណាអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាចូលទឹកចូលអីគឺពុកម៉ែបងប្អូនលាងសម្អាតម៉ាស៊ីនហើយពុកម៉ែបងប្អូនកុំភ្លេចលាងសម្អាតខាងលើហ្នឹងផងគឺយើងលាងសម្អាតតាមកិច្ចការដែលយើងធ្វើហ្នឹងទៅតែបើសិនយើងលាងសម្អាតហើយគឺនៅតែចាញ់អញ្ចឹងគឺយើងអាចដោះបានអីទេនេះមិនជាបញ្ហាទេគឺនៅក្នុងវីដេអូនេះគឺខ្ញុំគ្រាន់តែចង់បង្ហាញថាវាមានបញ្ហាមកពីខាង sensor ខាងសំណុំកណ្ដឹងវាខាងលើហ្នឹងដែរណាបងប្អូនហើយយើងមានរបៀបឆែកមើលមួយទៀតបងប្អូនមកយើងថាចូលក្នុង setting មើលចូលក្នុង setting ហើយបងប្អូនចូលកន្លែងនេះកន្លែងរូបបាតដៃនេះមកអស់ទៅក្រោមហើយយកកន្លែងនេះមកហើយយកកន្លែង data នេះហើយបងប្អូន search ពាក្យpanic ណាហើយសម្រាប់ panic សម្រាប់ថ្ងៃហ្នឹងគឺទី2ណាបងប្អូនទី2ខែ5 2024ណាគឺយើងចូលណាឃើញវាក្នុងយើងមិនមាញ់ណាយើងបើកចាញ់រលត់មាញ់គឺនៅថ្ងៃហ្នឹងណាគឺថ្ងៃហ្នឹងគឺវាឥឡូវយើងចូលឆែកមើលនេះវាដើរបងប្អូននេះបងប្អូនអាចស៊ុំមើលចិត្តទៅចាំខ្ញុំប្រាប់ណាពីកន្លែងបញ្ហាវាហ្នឹងពេលដែលយើងបើកឆ្លងប្រហែលដងអញ្ចឹងគឺវាកត់ត្រាទុកក្នុងហ្នឹងណាបងប្អូននេះម៉ាស៊ីនហ្នឹងធ្លាប់មានបញ្ហានៅថ្ងៃទី1ខែ1អានេះឆ្នាំ1970អានេះដោយសារគេអត់សេរីមកអញ្ចឹងវានៅឃ្លាតឆ្ងាយដល់នេះអញ្ចឹងនៅថ្ងៃទី2ខែ5ហ្នឹងវាថ្ងៃហ្នឹងវាធ្វើការឆ្លងយ៉ាង2ដងហើយអញ្ចឹងយើងអាចមើលតិន័យក្នុងហ្នឹងបានហើយបើសិនជាពុកម៉ែបងប្អូនអាចមើលតិន័យលម្អិតក្នុងនេះគឺរឹតតែល្អទៀតវាអាចបញ្ជាក់ថាទូរស័ព្ទយើងហ្នឹងវាឆ្លងអាខាងលើហ្នឹងវាឆ្លងនៅប្រព័ន្ធមួយណាពុកម៉ែបងប្អូននេះគឺកន្លែងនេះវាដាក់ message នេះ message panic អីនេះវាវែងឆ្ងាយនេះអានៅក្នុងប្លុកហ្នឹងវាមាន message វាដាក់អក្សរ message ហ្នឹងហើយ panic ហ្នឹងហើយពុកម៉ែបងប្អូនពិនិត្យមើលបន្តិចទៅពុកម៉ែបងប្អូនពិនិត្យមើលឬក៏វាយនៅក្នុង Google មើលបន្តិចទៅគឺវាអាចនឹងដឹងរឿងវាច្រើនជាងហ្នឹងណាបងប្អូនអញ្ចឹងក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនជាចុងក្រោយគឺខ្ញុំចង់ប្រាប់អ្នកនរគ្នាថាទូរស័ព្ទនេះគឺវាឆ្លងខ្សែ sensor ខាងលើនេះណាបងប្អូនអញ្ចឹងយើងអាចដូរក៏បានយើងអាចជួសជុលក៏បានគឺទៅតាមការគួរហ្នឹងទៅណាអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយ subscribe channel មួយហង follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា